ដកកូនតាមរងនេះបាទចំហរបស់លឹមវិសតបាទស្ទៀងទៅនឹងគ្រីស្ទីយ៉ាណូរ៉ូណាល់ដូជាមួយមើលកត់ហ្វ្រីគីនឡូនេះគ្រីស្ទីយ៉ាណូរ៉ូណាល់ដូដែលកាត់លេខដូចគ្នាទៀតណាលោករបស់បាទដូចគ្នាឥឡូវយើងមកទស្សនាការកត់របស់វិសតទៅជូនស្រូវវាយកែងអាកាក្រោយនេះមានការសុខទេបាទចាំទៀតអត់ចេះណាI'm sorry.
អត់ទេទឹកនឹងក្រោមដល់13ដែរដល់នឹងអីដែរទីមួយបាទអាឡេទស្សនាការគួរជំនឿទៀតបាយកែមកពីក្រោយទៅទៅរកដល់ទីរបស់ទីណាក្រុមទីមួយអ่ะគេក៏ Fernandez អ្នកមកក្រោមស្ដាប់ដៃរបស់ខ្លួនទៅដល់ដល់ចូលតែប្លុកបន្តតារាឆ្ងាយយ៉ាយ៉ាយ៉ាប៉ែ